េតុអ្វីបានជាបាទជំងឺសន្លាក់ពិបាកនៅក្នុងការព្យាបាលគឺដោយសារតែជំងឺសន្លាក់វាពាក់ព័ន្ធទៅនឹងកត្តាផ្សេងផ្សេងជាច្រើនដែលវាចូលរួមគ្នាដើម្បីធ្វើឲ្យសន្លាក់នេះមានបញ្ហាឡើងនេះបើសិនជាយើងយកតែថ្នាំបំបាត់ការឈឺចាប់តែមួយមុខនោះគឺมันគ្រប់គ្រាន់នោះទេគឺគ្រាន់តែបញ្ជាតែប៉ុណ្ណោះប៉ុន្តែបើសិនជាយើងចង់ដោះស្រាយតាល់តែដោះស្រាយកត្តាទាំងអស់របស់បញ្ហាហ្នឹងដូចជាមានបញ្ហាដូចជាជំងឺក៏ពេញទីរ៉េតបាទត្រូវដោះស្រាយជំងឺប្រព័ន្ធការពាររាងកាយវង្វេងទួលនាទីដែលវាយប្រហារទៅលើសន្លាក់ហ្នឹងបាទមួយទៀតគឺតាក់ទងទៅនឹងសន្លាក់ខ្លួនឯងហ្នឹងគឺខ្សោយមុខងារអញ្ចឹងត្រូវតែដោះស្រាយបាទមួយទៀតហ្នឹងគឺតាក់ទងទៅនឹងអាស៊ីតបាទបញ្ហាអាស៊ីតគឺដោយសារអាស៊ីតលើសគឺបណ្ដាលឲ្យទៅជាមានបញ្ហារលាកសន្លាក់ដូចគ្នាបាទហើយក៏ពាក់ព័ន្ធទៅនឹងភាពតានតឹងភាពតានតឹងនេះគឺភាពដែលយើងប្រើប្រាស់សន្លាក់ហួសហេតុបាទមួយទៀតនោះគឺកត្តាប្រឈមបាទកត្តាប្រឈមហ្នឹងគឺមានដូចជាអ្នកដែលធាត់ហើយក៏វ័យចំណាស់ចាស់ហ្នឹងបាទហើយតាក់ទងទៅអ្នកដែលមានប្រវត្តិគ្រោះថ្នាក់ប៉ះពាល់ដល់សន្លាក់ដែលជាយូរក៏ដោយប៉ុន្តែវានឹងប្រឈមនឹងការកើតនៅជំងឺរលាកសន្លាក់ឆ្អឹងណាបាទអញ្ចឹងតាក់ទងទៅនឹង Zen បាទតាក់ទងទៅនឹង Zen ឬក៏ដំណរពូជនេះមួយទៀតគឺភាពតានតឹងនៃការប្រើប្រាស់សន្លាក់ច្រើនហួសហេតុពេកបាទតាក់ទងទៅនឹងការខូចឆ្អឹងខ្ចីពីក្មេងឬក៏ខូចឆ្អឹងខ្ចីនៅពេលដែលយើងប៉ះទង្គិចណាមួយដែលធ្វើឲ្យខូចឆ្អឹងខ្ចីហ្នឹងមួយទៀតនោះគឺស្ត្រីដែលអស់រដូវគឺជាកត្តាប្រឈមផងដែរបាទស្ត្រីអស់រដូវគឺប្រឈមនឹងបញ្ហាឈឺសន្លាក់ដូចគ្នាអញ្ចឹងខ្ញុំសូមលើកទឹកចិត្តបាទផ្ដល់យោបល់ជូនបាទបើទោះជាមានបញ្ហាសន្លាក់កំពុងតែកើតឡើងហើយមានការឈឺចាប់ទ្រាំមិនបានរហូតដល់ព្យាបាលច្រើនកន្លែងហើយមិនជាក៏ដោយនោះបាទសូមកុំអស់ចិត្តគេហៅថាអស់សង្ឃឹមថាអត់មានផលិតផលណាមួយដោះស្រាយបាននោះណាតែលើកទឹកចិត្តថ្ងៃនេះបងប្អូននឹងមានដំណោះស្រាយមួយចំទិសដៅតែម្ដងដែលធ្វើឲ្យសន្លាក់របស់បងប្អូនដំណើរការបានដោយជះផុតអំពីមូលហេតុកត្តាផ្សេងផ្សេងដែលរួមនោះគឺត្រូវបានដោះស្រាយព្រមគ្នាតែមួយតែម្ដងឲ្យបងប្អូនរួចពីបញ្ហាសន្លាក់ទាំងស្រុងគឺយើងមានផលិតផលដែលសម្រាប់ជូនបងប្អូនទទួលទានដើម្បីឲ្យមុខងារសន្លាក់ធ្វើការត្រឹមត្រូវក៏ធ្វើឲ្យជំងឺផ្សេងផ្សេងដែលពាក់ព័ន្ធដូចជាជំងឺប្រព័ន្ធការពារជំងឺក្រពេញទីរ៉េតបាទពាក់ព័ន្ធនៅសន្លាក់ខ្សោយតាក់ទងទៅនឹងអាស៊ីតលើសអីហ្នឹងគឺវាធ្វើឲ្យបញ្ហាទាំងអស់នោះអត់កើតមានទេទេបាទបងប្អូនចង់បានប្រើប្រាស់នោះបាទសូមកុំភ្លេចបាទតាក់ទងជាមួយនឹងលេខទូរស័ព្ទដែលមាននៅក្នុងផេកនេះផ្ទាល់តែម្ដងបាទ